Hello សួស្តីប្រិយមិត្ត Pro KM ទាំងអស់គ្នាបាទអូខេនៅក្នុងវីដេអូនេះខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាពីរបៀបនៃការធ្វើវីដេអូដកព្រលឹងចេញពីខ្លួនបាទតើគេធ្វើយ៉ាងណាបងប្អូនខ្លះគឺគាត់អត់ដឹងទេពីរបៀបនៃការធ្វើវីដេអូដកព្រលឹងចេញពីខ្លួនអូខេហ្នឹងហើយខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាតែម្ដងឲ្យចេះទាំងអស់គ្នាណាតើយើងធ្វើម៉េចណាអូខេហើយអ្នកខ្លះគឺគាត់មើលរឿងទៅគឺគាត់ចេះតែមើលទេវីដេអូរឿងដកព្រលឹងដកអីហ្នឹងហើយប៉ុន្តែគាត់អត់ដឹងពីរបៀបនៃការធ្វើទេនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបនៃការធ្វើវីដេអូដកព្រលឹងចេញពីខ្លួនទាំងអស់គ្នាណាអូខេមុននឹងចូលដល់វីដេអូរបស់ខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់ប្រិយមិត្ត Pro KM ទាំងអស់គ្នាបងប្អូនទាំងអស់គ្នាដែលតែងតែជួយគាំទ្រនៅវីដេអូរបស់ខ្ញុំបាទអូខេតោះឥឡូវយើងចូលទៅមើលពីរបៀបនៃការធ្វើវីដេអូដកព្រលឹងទាំងអស់គ្នាបាទតោះ let's go ឈូកម្មវិធី Kinemaster ទាំងអស់គ្នាយើងទៅបង្កើតនៅវីដេអូអញ្ចឹងអ្នកទាំងអស់គ្នា add នៅវីដេអូបងប្អូនទាំងអស់គ្នាមកហើយ add នៅវីដេអូដែលបានថតពីការដកព្រលឹងបាទអូខេមុននឹងចូលដល់ថតអ្នកនរគ្នាអ្នកថតចុចយកវីដេអូមួយហើយចុចយកកន្លែងត្រង់នេះដើម្បីធ្វើការ add នៅរូបភាពទាំងរូបភាពនេះទុកអូខេបន្តមកទៀតអ្នកនរគ្នាកាត់ដល់កន្លែងយើងអង្គុយចុះទៅបាទអូខេឥឡូវយើងអូខេនឹងហើយកាត់ទៅនេះមួយមកអូខេឥឡូវយើងអ្នកនរគ្នាធ្វើការកាត់នៅត្រង់នេះមួយបាទអូខេឥឡូវខ្ញុំធ្វើការកាត់នៅត្រង់នឹងមួយបាទបន្តមកទៀតយើងទាញមកអូខេហ្នឹងហើយអូខេបន្តមកយើងអូសទៅនេះមកហើយអូសចំរូបភាពទៅនេះហើយយើងចុចយករូបភាពនេះមួយហើយយើងធ្វើការថតរូបភាពមួយទៀតបាទបន្ទាប់ពីការថតនេះគឺយើងអត់ទាន់បានធ្វើនៅវីដេអូទេយើងចូលទៅដល់កម្មវិធីយើងចូលទៅយើងទៅដាក់នៅរូបភាពមិញឥឡូវយើងទាញរូបភាពនេះចេះសិនមកអូខេយើងលុបនេះសិនមកបន្តមកអ្នកនរគ្នា add នៅរូបភាពដែលថតមិញដែលធ្វើការថត screen នៃរូបភាពមួយនេះបាទយើង add រូបភាពនេះចូលមកបាទអូខេហ្នឹងហើយឥឡូវរូបភាពយើងស៊ីគ្នានឹងកន្លែងដែលយើងដាក់ថតមិញអត់ទៅមកយើងយកកន្លែង layer យកកន្លែង media យកកន្លែងកាមេរ៉ាមិញ
បាទកន្លែងកាមេរ៉ាមាញ់នេះកន្លែងកាមេរ៉ាទៅនេះទៅមកចុចកន្លែងធំមកនេះធំដូចគ្នាចឹងមកបាទយើងយកកន្លែងអង្គុយកាត់ទៅនេះចូលសិនណាបាទអូខេអូខេបន្តមកទៀតយើងកាត់ត្រង់នេះចូលកាត់ត្រង់នេះអូខេហើយអាកន្លែងសម្ភារទៅនេះយើង add នៅរូបភាពដែលយើងបានកាត់មិញបាទយក eraser មកបាទដាក់ស៊ីគ្នាណាបើស៊ីគ្នាក៏អត់ត្រូវដែរអូខេឥឡូវយើងមើលឃើញថាវាស៊ីគ្នាហើយណាអូខេឃើញថាស៊ីគ្នាហើយអូខេបន្តមកទៀតយើងចុចយកចូលកន្លែងវីដេអូបាទវីដេអូដែលយើងបានដាក់ហើយវីដេអូដែលយើងដាក់បន្តនេះយើងសេរីវាឲ្យវាកុំឃើញsmall ពេកយើងដាក់ឃើញយើងព្រិលដូចជាអូខេបាទឥឡូវយើងចុចមើលទាំងអស់គ្នាអូខេហ្នឹងហើយតទៅទៀតយើងជប់សិនណាយើងសេរីមកវិញមកហើយយើងសេរីកន្លែងវីដេអូមាញ់ដាក់រៀងព្រិលកុំដាក់ស្លាស់ពេកណាតនេះណាអាកន្លែងវីដេអូនេះណាយើងដាក់ឲ្យព្រិលទេអត់អីទេតោះឥឡូវចាប់ដើមអូខេឥឡូវយើងទាញឲ្យវាងមកទាញវាងនេះមកហ្នឹងហើយប៉ុណ្ណឹងហើយតោះអូខេយើងធ្វើការដកព្រលឹងណាអូខេយើងស្រេនេះឲ្យវាមានកលឿនតិចណាហ្នឹងហើយតោះឥឡូវយើងចុចមើលបងប្អូនគ្នាតោះអូខេអូខេនេះគឺជាព្រលឹងរបស់យើងបានដកបាទអូខេអូខេហើយបន្តមកយើងធ្វើការ save នៅវីដេអូរបស់យើងចូលយើង save មកបាទយើង save ចេញមកហ្នឹងហើយឥឡូវរបៀបនៃការកាត់តវីដេអូដកព្រលឹងគឺបានរួចរាល់អស់ហើយអូខេអ្នកទាំងអស់គ្នាវីដេអូពីរបៀបនៃការដកព្រលឹងគឺខ្ញុំបានបង្រៀនអ្នកទាំងអស់គ្នារួចរាល់ហើយខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចេះបើសិនជាមានចម្ងល់សូមបងប្អូនទាំងអស់គ្នា comment ខាងក្រោមវីដេអូរបស់ខ្ញុំបាទជាពេញចិត្តនៅវីដេអូរបស់ខ្ញុំបាទសូមជួយចុច like មួយបាទដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូ
ធ្វើវីដេអូបន្ថែមទៀតបងប្អូនអរគ្នាមិនទាន់បានចុចនៅ subscribe ទេបាទសូមចុចនៅ subscribe ដើម្បីទទួលបាននូវវីដេអូថ្មី Pro KM សូមអរគុណសូមជម្រាបវីដេអូក្រោយទៀតបាទបាយបាយ